ban look mark what you well during the rainy season there's often too much but during the dry season there's often not enough nè mark what slide tới Dina tham well during the rainy season there's often too much but during the dry season there's often not enough មានន័យថាហ្នឹងហើយក្នុងរដូវអំឡុងពេលរដូវវស្សា rainy season ក្នុងរដូវវស្សាហ្នឹងគឺជាធម្មតាទឹកច្រើនមែនតើណា there's often too much គឺជាធម្មតាទឹកច្រើនមែនតើនៅរដូវវស្សាហ្នឹង but during the dry season ប៉ុន្តែម្លងពេលរដូវប្រាំង dry season there's often not enough គឺជាធម្មតាអត់សូវមានទឹកគ្រប់គ្រាន់ទេអូខេសួស្តីបងប្អូនប្រិយមិត្តរៀននៅភាសាអង់គ្លេសបាទក្នុងវីដេអូឃ្លីបនេះខ្ញុំយកមេរៀនដែលពាក់ព័ន្ធជាមួយនឹង clear សន្ទនាភាសាអង់គ្លេសបាទហើយ clear នេះគឺនិយាយពាក់ព័ន្ធជាមួយនឹង farmer គឺកសិករដែលសន្ទនាគ្នាអំពីរបៀបក្នុងការធ្វើស្រែចម្ការបងប្អូនអូខេតោះបងប្អូនមកចូលតែម្ដងបាទថាតើ clear នឹងអីមានអីខ្លះបាទអញ្ចឹងគឺ clear ហ្នឹងគឺ Mark នេះគឺឈ្មោះរបស់គេណា Mark works in Cambodia but now he is on holiday in England he is talking about with his friend Dina ណាអញ្ចឹងលោក Mark ហ្នឹងគឺគាត់ធ្វើការនៅប្រទេសកម្ពុជាទេប៉ុន្តែបច្ចុប្បន្ននេះគាត់ហ្នឹងគឺដើរកំសាន្ត holiday គឺថ្ងៃចប់សម្រាប់របស់គាត់ហ្នឹងគឺនៅប្រទេស England ប្រទេសអង់គ្លេស he is talking with his friend គាត់កំពុងតែពិភាក្សាជាមួយនឹងមិត្តរបស់គាត់ឈ្មោះ Dina អាហ្នឹងគឺជាបុព្វកថាដែលនិយាយពាក់ព័ន្ធជាមួយនឹងប្រវត្តិទ្រុសអូខេតោះបងប្អូនចង់ដឹងតើMark ហើយនឹង Dina ហ្នឹងគឺគាត់សន្ទនាគ្នាអំពីអីខ្លះតោះបងប្អូនចាប់ផ្ដើមបាទអញ្ចឹង Dina គេថា how's your work going Mark ណា Dina ថា how's your work going Mark មានន័យថា Dina គេសួរថាមិនអើយការងាររបស់ឯងឥឡូវនេះមិនអើយណា how is your work going Mark គឺមានន័យថាលោក Mark តើកិច្ចការងាររឿងអាជីវកម្មរបស់ឯងមិនហើយឥឡូវនេះបានលោក Mark គេថា very well thanks Dina very well thanks Dina ការងារបច្ចុប្បន្នហ្នឹងអត់អីទេគឺវាដំណើរការរលូនទៅតែអរគុណច្រើន Dina ណា thanks Dina បាន clear បន្តមកទៀតDina គេថា do you work with farmers most of the time that do you work with farmers most of the time តើលោក Mark ឯងហ្នឹងគឺធ្វើកិច្ចការងារហ្នឹងជាមួយនឹងកសិករមែនទេភាគច្រើនណាភាគច្រើនគឺធ្វើការងារជាមួយនឹងកសិករមែនទេពាក្យ farmers ប្រែថាកសិករអញ្ចឹង Dina គេសួរទៅ Mark ភាគច្រើនធ្វើការងារហ្នឹងស្ទូងដកអីហ្នឹងធ្វើជាមួយកសិករមែនទេបាន Mark គេថា well that's the intentions ណា well that's the intentionលោក Mark គេនិយាយថាត្រូវហើយ that's the intention វាគឺជាចំណង់ចំណូលចិត្តឬក៏ពាក្យ intention ប្រែតែចេតនាមានន័យថាត្រូវហើយវាគឺជាកិច្ចការងារដែលមានចំណង់ចំណូលចិត្តធ្វើជាមួយកសិករអញ្ចឹង that's the intentions បានលោក Dina គឺនិយាយថាម៉េច what exactly do you do with them ណា what exactly do you do with them Dina សួរ Mark ថាធ្វើការងារជាមួយនឹងកសិករហ្នឹងគឺធ្វើអ្វីឲ្យប្រកបទៅណា what exactly do you do with them ធ្វើការងារជាមួយនឹងកសិករហ្នឹងធ្វើមិនទៅធ្វើឲ្យពិតប្រកបណាធ្វើមិនទៅធ្វើឲ្យពិតប្រកបយ៉ាងម៉េចទៅឬក៏មានន័យថាកិច្ចការងារដែលធ្វើជាមួយកសិករហ្នឹងឲ្យប្រកបទៅគឺការងារអីគេបានលោក Mark គាត់ឆ្លើយថា well the main aim of our community development project is to have farmers grow better and more crops. For example, we have farmers manage their water supply. ចឹងលោក Mark គាត់ឆ្លើយថាម៉េច well the main aim ណាត្រូវហើយគោលបំណងដ៏ចម្បងនៃសហគមន៍នៃគម្រោងអភិវឌ្ឍសហគមន៍របស់ពួកយើងបកមកតាមនេះមកណា Well, the main aim of our community development project is to have farmers grow better and more crops មានន័យថាត្រូវហើយ
cô bầm non đo chùm bónในกลุ่มโรงนะយើងបកមកពីនេះមកនៃគម្រោងអភិវឌ្ឍសហគមន៍របស់ពួកយើងហ្នឹងគឺជួយកសិករ grow better and more crop គឺជួយកសិករឲ្យកាន់តែប្រសើរឡើងហើយនឹងមានដំណាំដំណោះហ្នឹងកាន់តែច្រើនឡើង For example ជាឧទាហរណ៍ we have farmer manage their water supply ជាឧទាហរណ៍យើងអាចជួយកសិករដើម្បីគ្រប់គ្រងឬក៏ចាត់ចែងនៅ water supply គឺមានន័យថាគ្រឿងឧបត្ថម្ភទឹកពាក្យ water supply ពាក្យ supply មានន័យថាផ្គត់ផ្គង់ណាយើងប្រែថាផ្គត់ផ្គង់ទៅយើងមានន័យថាយើងជួយកសិករដើម្បីគ្រប់គ្រងនៅការផ្គត់ផ្គង់ទឹករបស់ពួកគេហ្នឹងគឺលោកម៉ាគាត់ធ្វើការងារជាមួយនឹងកសិករដើម្បីកិច្ចការងារដែលពាក់ព័ន្ធជាមួយនឹងការផ្គត់ផ្គង់ទឹកផ្គត់ផ្គង់អីចឹងណាបាទបានឌីណាគេថា what is their main crop ណា what is their main crop តើដំណាំដាំដុះដ៏ចម្បងរបស់ពួកកសិករហ្នឹងគឺជាអីគេណា what is their main crop ណាតើដំណាំដាំដុះរបស់ពួកកសិករដ៏ចម្បងហ្នឹងគឺអីគេបានលោកម៉ាគេថា rice ហ្នឹងគឺស្រូវដំណាំដាំដុះរបស់កសិករដ៏ចម្បងហ្នឹងគឺស្រូវហ្នឹង rice ស្រូវបានលោកឌីណាគេថា rice need a lot of water doesn't it is there enough ណា rice needs a lot of water doesn't it is there enough មានន័យថាស្រូវហ្នឹងគឺត្រូវការទឹកច្រើនណាស់មិនអញ្ចឹងឯង doesn't it មិនអញ្ចឹងឯង is there enough អញ្ចឹងមានទឹកគ្រប់គ្រាន់អត់ is there enough អញ្ចឹងមានទឹកគ្រប់គ្រាន់អត់បានលោកម៉ាកគាត់និយាយថា well during the rainy season there's often too much but during the dry season there's often not enough ណាម៉ាកគាត់ឆ្លើយទៅឌីណាថាម៉េច well during the rainy season there's often too much but during the dry season there's often not enough មានន័យថាហ្នឹងហើយក្នុងរដូវអំឡុងពេលរដូវវស្សា rainy season ក្នុងរដូវវស្សាហ្នឹងគឺជាធម្មតាទឹកច្រើនមែនតើណា there's often too much គឺជាធម្មតាទឹកច្រើនមែនតើនៅរដូវវស្សាហ្នឹង but during the dry season ប៉ុន្តែម្លងពេលរដូវប្រាំង dry season there's often not enough គឺជាធម្មតាអត់សូវមានទឹកគ្រប់គ្រាន់ទេណាអត់សូវមានទឹកគ្រប់គ្រាន់ដើម្បីផ្គត់ផ្គង់ទៅលើស្រូវហ្នឹងទេបងប្អូនអាចកត់ចំណាំបានដូច dry season ហ្នឹងគឺយើងប្រែថារដូវប្រាំងហើយ rainy season គឺរដូវវស្សាបាទអូខេបានលោកឌីណាគេថា what can the farmers do when the earth's too dry ណា what can the farmers do when the earth's too dry លោកឌីណាសួរលោកម៉ាកថាម៉េចថាអញ្ចឹងកសិករហ្នឹងគាត់អាចធ្វើអីកើតនៅពេលដែលផែនដីហ្នឹងវាស្ងួតខ្លាំងអញ្ចឹងលោកឌីណាគាត់អត់ដែលធ្វើស្រែអញ្ចឹងលោកម៉ាក់គាត់ជាកសិករអញ្ចឹងគាត់សួរថាអញ្ចឹងនៅពេលដែលរដូវប្រាំងហ្នឹងកសិករធ្វើអីកើតធ្វើមិនកើតណានៅពេលដែលភពផែនដីហ្នឹងវាស្ងួតខ្លាំងឬក៏វាស្ថិតក្នុងរដូវប្រាំងណាបានលោកម៉ាក់គាត់ឆ្លើយតបថាម៉េច they can get pumps but they cost about $200 each. Threshing machines are also very expensive. So the whole community must join together to buy these things. Nah? They can get pumps, but they cost about $200 each. 3 threshing machines are also very expensive. So the whole community must join together to buy these things. លោកម៉ាក់គាត់និយាយថាកសិករហ្នឹងគាត់អាចបូមទឹក they can get pump មានន័យថាគាត់អាចបូមទឹកប៉ុន្តែ they cost ប៉ុន្តែម៉ាស៊ីនបូមទឹកណា they cost they ហ្នឹងសំដៅទៅលើ pumps ណាបងប្អូនបាទប៉ុន្តែទយោបូមទឹកមិនម៉ាស៊ីនគឺទយោបូមទឹកហ្នឹងគឺវាមានតម្លៃ$200នោះមួយក្នុងមួយទយោបូមទឹកណា threshing machines ណា threshing machine ហ្នឹងគឺមានន័យថាម៉ាស៊ីនកាន់ម៉ាស៊ីនច្រូតស្រូវណាម៉ាស៊ីនច្រូតស្រូវក៏វាថ្លៃទៀតណា
are also very expensive ម៉ាស៊ីនច្រូតស្រូវហ្នឹងក៏វាថ្លៃទៀត so the whole community ដូច្នេះហើយសហគមន៍ទាំងមូលហ្នឹង must join together គឺត្រូវតែរួមគ្នា to buy the thing គឺរួមគ្នាប្រមូលថវិកាហ្នឹងគឺទិញគ្រឿងម៉ាស៊ីនទាំងអស់ហ្នឹងណាទិញ pumps ទិញអីណាបងប្អូនបាទអូខេបានបន្តមកទៀតលោក Dina ក៏សួរថា so do the farmers have to share them so do the farmers have to share them អញ្ចឹងកសិករទាំងអស់ត្រូវ share មកត្រូវ share លុយ share អីចូលគ្នាមានន័យថា share លុយមានន័យថាយើងនិយាយថារួមគ្នាខ្ចីមានន័យថាចេញលុយស្មើគ្នាដើម្បីទិញម៉ាស៊ីនហ្នឹងអញ្ចឹងបានលោក Mark គាត់ឆ្លើយថា yes the farmers within each community must work together but to do that they have to trust each other that's what community development is all about ណាលោក Mark គាត់និយាយថា yes the farmers within each community must work together but to do that they have to trust each other that's what community development is all about មានន័យថាត្រូវហើយកសិករនៅក្នុងសហគមន៍នីមួយៗហ្នឹងត្រូវតែរួមគ្នាប៉ុន្តែដើម្បីឲ្យមានការរួមគ្នាអញ្ចឹងណាកសិករត្រូវតែមានការទុកចិត្តគ្នាទៅវិញទៅមកហ្នឹងគឺជាអ្វីដែលណាគឺជាអ្វីដែលអភិវឌ្ឍសហគមន៍ is all about គឺជាអ្វីដែលសហគមន៍ត្រូវតែធ្វើ is all about គឺត្រូវតែរួមគ្នាធ្វើអញ្ចឹង that's what community development មានន័យថានេះគឺជាអ្វីណាគឺជាអ្វីដែលជាការអភិវឌ្ឍសហគមន៍ដែលចាំបាច់ត្រូវតែធ្វើចាំបាច់ត្រូវតែរួមគ្នាអញ្ចឹងគេឲ្យឈ្មោះថាសហគមន៍មានន័យថាធ្វើឲ្យរួមគ្នាបាទបាន clear បន្តមកទៀត Dina សួរថា all the farmers can pump water into their fields during the dry season how can they pump it out during a flood ណា although farmers can pump water into their fields during the dry season how can they pump it out during a flood មានន័យថា Dina គេសួរលោក Mark ថាម៉េចអញ្ចឹងទោះបីជាកសិករអាចបូមទឹកណាចូលទៅក្នុងស្រែរបស់ពួកគេក៏ដោយអំឡុងពេលរដូវប្រាំងហើយចុះកសិករនឹងអាចបូមចេញបូមទឹកនឹងចេញពីក្នុងស្រែយ៉ាងម៉េចបាននៅក្នុងរដូវវស្សាហ្នឹង flood ហ្នឹងរដូវវស្សាឬក៏រដូវទឹកជន់ណាអញ្ចឹងDina គេសួរឲ្យថាចង់និយាយថាគេបូមទឹកចូលស្រែក្នុងរដូវប្រាំងអត់បញ្ហាទេហើយចុះរដូវវស្សាហ្នឹងគេបូមចេញមិនទៅបានលោក Mark គាត់ឆ្លើយថាម៉េចបងប្អូនបាទលោក Mark គាត់ឆ្លើយថា no they can't and it's a problem the only way floods can be controlled is by reclaiming the forest លោក Mark គាត់ឆ្លើយថាទេគេអត់ទៅបូមទឹកចេញពីក្នុងស្រែទេរដូវវស្សាហ្នឹងthey can ណាគេអត់អាចបូមទឹកទេអានេះហើយដែលជាបញ្ហាហ្នឹងគាត់បញ្យល់ប្រាប់លោក Dina ថាហ្នឹងហើយដែលជាបញ្ហាហ្នឹងthe only way ណា the only way floods can be controlled មានន័យថាមានតែវិធីតែមួយគត់ដែលទឹកចំនួនហ្នឹងគឺយើងអាចគ្រប់គ្រងបានគឺគេគឺ reclaiming គឺដាំឡើងវិញណាដាំឡើងវិញនៅដើមឈើណា is by reclaiming the forest គឺដាំដើមឈើឡើងវិញបាទបាន Dina សួរថា how is that អញ្ចឹងធ្វើម៉េចទៅ how is that ធ្វើម៉េចទៅអញ្ចឹងបានលោក Mark គាត់ឆ្លើយថា well the trees in the forest hold the earth down when it rains when they cut down the earth is washed away into the rivers when that happens the river beds slowly begin to rise and that's what causes the floods មានន័យថាត្រូវហើយដើមឈើនៅក្នុងព្រៃគឺវាណាវាទាញ hold the earth down គឺទាញផែនដីហ្នឹងគឺធ្លាក់ចុះនៅពេលដែលភ្លៀងធ្លាក់ហ្នឹងអញ្ចឹងមានន័យថាដើមឈើហ្នឹងវាស្រូបអាពាក្យ hold នេះមិនមែនប្រែទាញយើងមានតែស្រូបណាស្រូប earth down ហ្នឹងគឺស្រូបទឹកស្រូបអីហ្នឹងចូលណានៅពេលដែលមានភ្លៀងធ្លាក់ when they are cut down នៅពេលដែលដើមឈើទាំងអស់ហ្នឹងត្រូវបានគេកាត់ចោល the earth is waste គឺភពផែនដីហ្នឹងណាផ
pan đầy nó cứ is waste away into the river cứ pan đầy từng ó nó cứ việc bầm mồ tất ấy từng ó into the river chỗ từ nông stung when that happened the pe the rương nâng cả lớn có bánh hà nâng cả lớn the river bed slowly began to rise cứ miền này tha tật stung nó cứ chập đam lai nè bed nó tật về lai mà bốn lai mình tinh mà đón đòi began to rise cứ chập đam lai nè began to rise pe river bed slowly cứ miền này tật về cao tích begin to rise cứ chập đam lai and that what causes the flood hai anh nâng anh cứ chia bánh hát đây mình đã là miễn tập chùm luôn cả lại này cái bây giờ là clear nó ca xong tận này nó cứ là mình tên bằng bốn làm bay bằng hai nhầm pi mu là hai để miễn tập chùm luôn này chẳng đó bằng bốn bạn ban lục đi nè ta I see do you think the farmers really can make a difference to their lives if they work together then I see, do you think the farmers really can make a difference to their lives if they work together then? Miền này thầm ấy, hiểu vô lại. Chắc là anh kết tha cả gì có bật chị ai phơ ai chỉ vật bỏ phụ kế miền phiệp plap đồ ăn tế và sân ba phụ kế room khné phơ càng nghe chẳng. Nè, cái xùi chẳng á. Chắc hiểu vô lại. Ta là anh vô tha cả gì có bất chỉ ai thôi ơi chỉ vật bỏ phụ kê plap đồ bàn tép và sân bá phụ kê nó cả gì còn nó cứ thôi ca room này chẳng miền này ta xa mà kỳ chẳng ban lúc má quật lại tha oh yes and they must do so because otherwise they won't be able to grow better and more crops ban lúc má quật lại tha trái tay chẳng they must do so phụ kê trái tay thôi chẳng đời xa ấy ba mình đôi cho nó tê advice phải thà ba mình đôi cho nó tê phụ kế mình ai thôi ai chỉ vật bỏ phụ kế grow better thế cứ rich chầm ran căn tay bờ xa thế hay mò crop hay tầm năm năm đó còn ai bàn lụt bàn lại ok đôi chân này clear không bị sao clear để bệ pon cho mình ca son từ này miền phần màn phần nắng hay sự khâm tha bàn chỉ bây giờ xemรับbóng bố này rin bị sao clear video này miền tiếng bóng bố che tiếng bệ ông clear hay bóng bố nâng dụ đăng bị bíp để thôi ở miền tật chùm luận bạn ok bye bye chụp này là video cao cải thiện bye bye bạn